ยมอัดนังทาใส่หอนในนายเมียนตาสมดักในโจรสายในยมบ่อยบ่เตี้ยประชีพระรุ่นในจบบังตะมกสถิตขนองสังกาสำรองทบงคันเตยพนริจจะถนิพนมปิ้งบรรทออจำนวนจากการสถาบันรถจำนวนใบเอาเป็นเลื่อนการดอสไรหนึ่งพระดอกบ้านกำเสร็จการกับไปทะเลจุนปุกกอดการจำนวนนี้บานทั่วล่ามลงไปได้ประชีพระรุ่นในจบบังตะมกประมาณยี่สามสิบเนี้ยดำเนินประวัติจำนวนปีร้อยห้าสิบครูซาประมงพัดลมเคลื่อนในมกระสูงรีบจำได้ในกรุบในจิตการนำสำนองรอดสพีชีตหนึ่งข้อตะการไหลลุยยีรอมันไตรหุ่นแสนในพฤติไงประหอนี้ดำใบตามด้านยาระบาดปูกวัดได้ทะเลาะบ้านได้ตะการสถาบ้านแต่งใบนี้เอาชื่ออันตรากุ้มจำนวนตะการอาญาโทเปียป้อนดอกใส่ปัญหาได้ทีพวกขยำมาร้อยผมใบขนมเตี้ยส้มปะได้ใส่มันตะตัวกาดอกโดตะตามลูกศอกสมบัติเฉดขาดไปปุ้ยไอ้ลูกศอกสมบัติกดบานทลายหายกดหาได้แต่ดอกโดนั่งอ่ะหล่อนะได้แต่ดอกโดไอ้ปูรัดสำรองตะโบนุ่งหล่อจังปลาหล่อส้มไอ้ลูกศอกสมบัติเตอร์อ่ะไปวัดเนื้อได้หล่อนั่งชมส้มดาได้อ่ะหล่อแจ้งขยำหนังยมเนื้อตามมีป้อนหัวกาสับอัศรัยเธอสายปลาอัศรัยพอนังเต้ខ្ញុំសូមអដីអត់ល្អនឹងដែលពួកខ្ញុំរស់នៅខ្ញុំមានអនុសាវរីយ៍ខ្ញុំមានភាពជូរចត់តាំងពីដីព្រៃណាគេតម្លាក់ខ្មៅដល់ដំណងមកគេផ្លាន់ម៉ូតូនៅដំណងអត់មានភ្លើងអត់ជាគៀងអត់ជាគៀងម៉ាំងសុំព្រងប្លង់ណាអញ្ចឹងពួកខ្ញុំមានអនុសាវរីយ៍ច្រើនណាទឹកដីសំដងត្បូងនឹងអញ្ចឹងសូមកុំមានការបណ្ដេញខ្ញុំចេញដោយការដោះដូរវាឈឺចាប់ខ្លាំងណាព្រោះផ្ទះវាជាជំរកពួកខ្ញុំអញ្ចឹងបើខ្ញុំបាត់បង់ផ្ទះសៅសុថាវាមានន័យអីខ្ញុំអត់ដឹងថាឆៃហ្នឹងណាមានតែសម្ដេចដល់ចូលសាយនេះខ្ញុំបោះហើយបោះទៀតសូមឲ្យសម្ដេចកាត់ខ្វៀវពួកខ្ញុំទៅតែ5ហិកតាទេតែ5ហិកតាទេគ្មានឲ្យពួកខ្ញុំទៅសូមសម្ដេចសម្ដេចសាមទានឲ្យអកញ្ញា30 50 40ហិកតាបានគេវាមានភូមិគ្រឹះគេមានឡាន4 20បានចុះពេញពលរដ្ឋ108ក្នុងផ្ទះសូមសម្ដេចខ្វៀវឲ្យពលរដ្ឋទៅបើមិនចឹងទេពលរដ្ឋងាប់ងាប់មិនខានទេបាទតាមដំណាងពលរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីបានឲ្យដឹងថាញាតិរបស់ពួកគាត់បានបញ្ជូនទៅដល់រដ្ឋមន្ត្រីហើយនិងបានណាត់ឲ្យពលរដ្ឋមកជួបរយៈពេល14ថ្ងៃទៀតគណៈមន្ត្រីរដ្ឋសភាប្រាប់ថាបានបញ្ជូនទៅដល់ថ្នាក់លើហើយប៉ុន្តែមិនទាន់មានការឆ្លើយតបនិងបានឲ្យពលរដ្ឋមកសួរនាំនៅ7ថ្ងៃបន្ទាប់ទៀតចំណែកមន្ត្រីខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់ដំណាងពលរដ្ឋថាញាតិរបស់ពួកគាត់មិនទាន់បានបញ្ជូនទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឡើយទេក្រុមហេតុផលមានការរបូតច្រើនជុំវិញការព្យាយាមពង្រៀបពេលក្នុងការរកដំណោះស្រាយជូនពលរដ្ឋមន្ត្រីសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៅមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលើកឡើងថាវិជ្ជការបង្ហាញពីឆន្ទៈមិនចង់ដោះស្រាយជូនពលរដ្ឋដែលកំពុងមានចំនួនលោកសុផាតបារម្ភថាប្រសិនបើពុំមានដំណោះស្រាយឲ្យបានឆាប់ទេពលរដ្ឋទាំងអស់នោះអាចនឹងប្រឈមនឹងការបណ្ដឹងចេញទាំងបង្ខំយើងមានការប្រយុទ្ធបារម្ភក្នុងការបណ្ដឹងចេញដោយបង្ខំណាក្នុងការបណ្ដឹងចេញពួកគាត់ពីដីតែម្ដងនេះគឺជាការបារម្ភរបស់យើងព្រោះនៅមកដល់បច្ចុប្បន្ននេះយើងដូចជាមិនទាន់ឃើញថាបញ្ហាតវ៉ាឬក៏ទាមទារមានដំណោះស្រាយរបស់ជួររដ្ឋនឹងត្រូវបានដោះស្រាយទេតែទៅទៅវិញបើជានការគម្រាមកំហែងនឹងដីដែលដាក់បន្ទុកឲ្យពួកគាត់នឹងចាប់ពួកគាត់ថានៅលើដីរដ្ឋខុសច្បាប់ឯត្រូវតែចាក់ចាញ់ពីនឹងមិននឹងមានវិធីនានាច្បាប់ឲ្យសម្រាប់បណ្ដឹងចេញពួកគាត់នឹងមានវិធានការតឡាការឲ្យទៅលើពួកគាត់ទៅជាដាល់ផ្ទៃបឹងតមោះឬបឹងកប់ស្រូវមានផ្ទៃដីស្រុកចំនួន 3,239 ហិកតាជាអាងស្តុបទឹកកខ្វក់ឬរំដោះទឹកចេញពីរាជធានីភ្នំពេញហើយបឹងនេះត្រូវបានរដ្ឋាភិបាលចាត់ឲ្យក្រិតមួយកាលពីដើមខែកុម្ភៈឆ្នាំ2016ដោយកំណត់បឹងធម្មជាតិមួយនេះជាសម្បត្តិសាធារណៈរបស់រដ្ឋបើយោងតាមអនុក្រឹត្យរបស់រដ្ឋាភិបាលដែលបានចេញជាបន្តបន្ទាប់ចាប់ពីឆ្នាំ2018មកដល់ចុងខែធ្នូឆ្នាំ2021ផ្ទៃបឹងតមោះសរុបជាង 2,000 ហិកតាហើយត្រូវបានរដ្ឋាភិបាលកាត់ឬដោះដូរទៅឲ្យស្ថាប័នរដ្ឋក្រុមហ៊ុនឯកជននិងបុគ្គលឯកជនមួយចំនួនដែលគេដឹងថាជាអ្នកមានប្រាក់និងមានអំណាចសម្រាប់សាងសង់អគារនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗព្រមទាំងធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួន